ក្រុមប្រឹក្សាអន្តរជាតិបានជំរុញឲ្យមានការប្រជុំគណៈបកនយោបាយបងប្អូនជួនរួមជាតិជាពិសេសឯកឧត្តមថ្នាក់ដឹកនាំនៃគណៈបកនយោបាយបន្ទាប់ពីខ្ញុំប្រកាសណាខ្ញុំបានថ្លែងសារការពីម្សិលមិញតកតងនឹងការតែងតាំងឡើងវិញនៃមន្ត្រីមុខងារនយោបាយក៏មានការលើកឡើងជាសំណួរមកកាន់ខ្ញុំប្រកាសណាខ្ញុំ ពីសំណាក់គណៈបកនយោបាយដែលចូលរួមនៅក្នុងក្រុមប្រឹក្សាពិគ្រោះនិងប្រយោបល់ថាតើតែងតាំងទៀតឬទេក្នុងករណីខ្ញុំបានពិភាក្សាយ៉ាងលម្អិតរឿងនេះកាលពីថ្ងៃទី 24 ខែកក្កដាបន្ទាប់ពីការបោះឆ្នោតយើងពិតជាមានតម្រូវការ ដើម្បីប្រមូលនៅធៀបចូលទាំងអស់នៃបណ្ដាបកនយោបាយបើដោយបីជាបកនយោបាយមានស្លឹកខ្នោតមានអាសនៈក្នុងសភាឬគណៈបកនយោបាយដែលគ្មានអាសនៈនៅក្នុងសភាដើម្បីចូលរួមក្នុងការកសាងប្រទេសជាតិក្នុងនេះក្រុមប្រឹក្សាពិគ្រោះនិងប្រយោបល់ ក៏នឹងត្រូវរៀបចំឲ្យមាននៅក្នុងនីតិកាលទី 7 ជាបន្តទៀតក្រុមនោះបើយោងទៅលើបរិយាកាសនីតិកាលអាណត្តិរបស់ក្រមប្រឹក្សាពិគ្រោះយោបល់ក៏នឹងជាប់នៅពេលដែលរាជរដ្ឋាភិបាលត្រូវបានបញ្ចប់ហើយ រាជរដ្ឋាភិបាលថ្មីក៏នឹងត្រូវធ្វើបរិយាកាសដើម្បីដាក់ឲ្យដំណើរការនៅក្រមប្រឹក្សាពិគ្រោះយោបល់ហើយដែលពេលនោះលក្ខខណ្ឌផ្សេងៗក៏នឹងត្រូវបានលើកឡើងនៅក្នុងបរិយាកាសនោះដែរប៉ុន្តែជាស្មារតីរួមដែលខ្ញុំប្រកាសណាខ្ញុំបានលើកឡើងគឺ បានពិភាក្សានោះគឺយើងនឹងផ្ដល់នៅការរៀបចំដូចកាលពីនីតិកាលទី 6ដូចគ្នាតែមានប្រធានប្រតិភូអនុប្រធានប្រតិភូនិងមានលេខាធិការដូចនេះហើយណាស់ក្នុងគណៈបកនយោបាយមួយមានអិសរជន 3 រូបក្នុងការចូលរួមផងដែរ ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំក៏បានពិភាក្សាគ្នាថាមានជាលទ្ធភាពដែលបើកឲ្យគណៈបកនយោបាយដែលមិនបានចូលរួមការបោះឆ្នោតប៉ុន្តែបានមានចុះបញ្ជីនៅក្រសួងមហាផ្ទៃអាចចូលរួមបានដែរតែរឿងនេះទុកលទ្ធភាព ជូនរាជរដ្ឋាភិបាលថ្មីនាយករដ្ឋមន្ត្រីថ្មីធ្វើសេចក្តីសម្រេចដើម្បីស្នើសុំបរិយាកាសបង្កើតឲ្យមានឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់សម្រាប់នីតិកាលទី 7ដូច្នេះសូមគណៈបកនយោបាយដែលធ្លាប់បានចូលរួមនៅក្នុងក្រុមប្រឹក្សាពិគ្រោះយោបល់ អនុនីតិកាលទី 6មានការណែនាំអំពីការរៀបចំបន្តឯចំពោះគណៈបកនយោបាយដែលមិនបានចូលរួមការបោះឆ្នោតប៉ុន្តែមានបញ្ជីមានការចុះឈ្មោះស្របច្បាប់នៅក្រសួងមហាផ្ទៃអាចនឹងត្រូវបានចូលរួមយ៉ាងណានោះគឺទុកលទ្ធភាពជូនចំពោះនាយករដ្ឋមន្ត្រីថ្មី នឹងរាជរដ្ឋាភិបាលថ្មីដើម្បីគិតគូរពីលើរឿងនេះយើងចង់ប្រមូលផ្ដុំធនធានមនុស្សធនធានគូកលដើម្បីនឹងបន្តការអភិវឌ្ឍប្រទេសបន្ថែមលើនោះក៏ជាស្មារតីបង្រួបបង្រួមជាតិមួយឆ្ពោះទៅរកអនាគតដ៏រុងរឿងយើងមានវេទិកាជួយយោបល់ទាំងក្នុងសភាទាំងការងារដែលតាក់ទង
ខ្ញុំប្រកាសថាខ្ញុំសង្ឃឹមថាសារមួយនេះនឹងផ្ដល់នៅភាពនឹងនៅសម្រាប់បណ្ដាបកនយោបាយដែលបានចូលរួមនៅក្នុងក្រុមប្រឹក្សាពិគ្រោះយោបល់ហើយក៏ផ្ដល់សេចក្តីសង្ឃឹមផ្នែកណាមួយនោះជូនចំពោះគណៈបកនយោបាយដែលបានចុះឈ្មោះនៅក្នុងក្រសួងមហាផ្ទៃតែលទ្ធភាពនោះគឺខ្ញុំប្រកាសថាទុកជូនចំពោះរាជរដ្ឋាភិបាលថ្មីនិងនាយករដ្ឋមន្ត្រីថ្មីជាអ្នកសម្រេចសូមអរគុណសូមអរគុណ